V-Ray ទើបតម្លាក់ version ថ្មី V-Ray 7 update 3 មានការ update ជាច្រើននៅក្នុងហ្នឹងនៅក្នុងវីដេអូនេះគឺយើងមើលជាមួយនឹងមុខងារថ្មីមួយដែលមាននៅក្នុង Lightgen យើងបើក Lightgen Classic Lightgen គឺជា Lightgen ដែលយើងឃើញនៅជំនាន់មុនហើយយើងមាន option ថ្មីមួយទៀតគឺ AI Image Reference យើងចូលមកក្នុង AI Mode Match យើងនឹងឃើញមានកន្លែងនេះមួយដែលឲ្យយើង drop image reference ចូលអញ្ចឹងយើងរក reference ដែលយើងចង់ create យើងអាច load ឬក៏យើងទាញ drop ចូលមកហើយយើងមាន option ដែលវាស្តៀងទៅនឹង classic Lightgen គឺ number ដែលវា generate មកជាមួយនឹង thumbnail នៅក្នុងករណីដែលយើង keep វា default បែបនេះ number ដែលវា generate មកគឺមាន9 339បើសិនជាយើង increase number ឲ្យវាគឺវានឹង generate ច្រើនជាងនឹងទៀតហើយយើងមាន option មួយឈ្មោះថា automatic angle នៅពេលដែលយើង enable option នេះគឺវាបាន disable rotation number of rotation generate របស់វាគឺ match angle ជាមួយនឹង number of match 3គឺយើងបាន generate 3 variant យើងធ្វើបែបនេះ generate បាន9លក្ខខណ្ឌនេះវាអាចនឹងមានការ update ប្រែប្រួលដោយសារតែវា run ជាលក្ខណៈ cloud យើងឃើញ result របស់យើងនៅលើនេះយើង double click ដើម្បី add Lightgen ចូលទៅក្នុង scene យើងអាច check បានដោយការ test rendering យើងឃើញ scene នៅលើនេះយើងអាច check ជាមួយនឹងលក្ខខណ្ឌមួយទៀតយើងអាចឃើញបាននៅក្នុងលក្ខខណ្ឌនេះគឺ rotation របស់វាគឺមានការ random ច្រើនបើសិនជាយើង reset វាហើយយើងយក auto match យើង click generate summary យើងអាច check ជាមួយនឹង rendering របស់វាឡើងវិញscene នេះគឺវាជាប់ជាមួយនឹង Lightgen ដែលយើង generate មុនហ្នឹងយើង double click នៅលើ scene summary
ហើយយើងមើលនៅលើ lighting របស់យើងគឺ symbol វាមានលក្ខណៈបែបនេះអ្វីដែលវា create គឺវាព្យាយាម copy direction នៃពន្លឺរបស់ reference ដើម្បី generate នៅក្នុង render ហើយយើងអាចមើលបានជាមួយនឹងប្រភេទ HDRI ដែលវា generate មកតើយើងពេញចិត្តនឹងលក្ខខណ្ឌមួយណា